អីទេអរគុណណាស់មានរឿងអីទៀតអីអូទៅយូរអត់ទៅវិញឯងអាឡើមានរឿងអីមិនបានដួលស្លាប់នៅមកផ្ទះខ្ញុំនឹងនៅជាមួយអីសិនតើណាកូនណាចាំពេលដែរម៉ាក់មានសមត្ថភាពអរគុណណាស់អត់អីទេអរគុណណាស់មានរឿងអីទៀតអីអូទៅយូរអត់ទៅវិញឯងអូខ្ញុំអត់សូវស្រួលខ្លួនមិញតារិកាអូយថ្លង់ណាកូនយំពេញហ្នឹងនេះស្មាតទៅបាត់ឯដែរឥឡូវចូលមកនិយាយគ្នានៅក្នុងសិនមកមានរឿងអីមានរឿងអីនេះចាអូយអាឡើមានរឿងអីមិនបានដួលស្លាប់នៅមកផ្ទះខ្ញុំនឹងមានរឿងអីទេអូនដោយសារតែបងគិតច្រើនពេកណាមួយបារម្ភពីកូនបងមិនដឹងថាកូនបងក្តៅខ្លួនខ្លាំងអញ្ចឹងដឹងថាពីទិញយ៉ាងណាឥឡូវបើគ្មានសមត្ថភាពមើលកូនហ្នឹងយកឲ្យខ្ញុំមើលសិនមកខ្ញុំយកទៅប៉ែតហើយបើឯងខ្ញុំឲ្យអីទិញថ្នាំឲ្យមួយចំនួនទៅបានហើយចាប់ប្តីខ្ញុំមកខ្ញុំបកកូនហ្នឹងឲ្យវិញបើគ្មានសមត្ថភាពមើលទៅតែដាក់ដួលតាមផ្លូវហ្នឹងទៅហើយកូនហ្នឹងគិតមិនទៅថ្ងៃក្រោយឥឡូវឲ្យខ្ញុំសិនមកអីចាន់ទៅកូនណាចឹងបងផ្ញើកូននៅនឹងផងនៅជាមួយអីសិនទៅណាកូនណាចាំពេលដែរម៉ាក់មានសមត្ថភាពព្រោះអីម៉ាក់ឥឡូវម៉ាក់អត់មានសមត្ថភាពប៉ាកូនអត់ទាន់មកទេពេលម៉ាក់មានសមត្ថភាពម៉ាក់នឹងយកកូនទៅវិញកុំខូចណាកូនណាមកបានហើយកុំសក់ទេអូយមកមិននៅមិនអីមកខ្មួយមកតែអីយកទៅប៉ែតណាអឺទិញថ្នាំឲ្យផងកូនម្ដាយខ្ញុំផ្ញើកូនផងណាខ្ញុំអរគុណណា